អូយបងសំភៅពីអ្នកខ្ញុំនេះខ្ញុំឲ្យខ្ញុំបាប៉ឯងហ៎ខ្ញុំឲ្យបាប៉ឯងអូយតំណងម៉េចនេះបងប្អូនអើយនេះម៉ាសេតបកគេនេះមកទៅគេមាននេះអានេះទៀតខ្ញុំឲ្យបងប្អូនមើលអានេះបន្តិចមកខ្ញុំបាតាឯងអូអានេះខ្ញុំមានហ៎អានោះអត់មានហ៎ចបោនោះគេឃើញយើងពីរនាក់ប៉ុនលួចពេកចាអីបងឯងយ៉ាប់ដៃកៅអាជីវិតទៅយ៉ាប់មានវិបដិស្រីជាប់ខ្លួនតើអត់បានហូបមានវិបដិស្រីជាប់ខ្លួនហ្នឹងខ្ញុំអត់ចង់បាតាឯងទេបុកលហុងអាឡាងមែនខ្ញុំហ្នឹងហើយខ្ញុំទិញអូនខ្ញុំទិញតាអូយនិយាយមែនមកតែពេញថ្លៃចាមែននេះទេអូយខ្ញុំចង់ដឹងមើលវាយ៉ាងម៉េចនេះឲ្យវាដឹងណាណៃមើលឲ្យវាណាណៃណាណៃហ្មងហើយយើងត្រូវធ្វើម៉េចណេះបងសំភៅធ្វើម៉េចណេះបានចានណាដាក់គ្នាបើបានចានអាធំក៏ធន់អាធំមកយើងចាក់ចូលគ្នាហ្មងកណ្ដងនេះខ្ញុំបងប្អូននេះណងមែនទេហ្មងឥឡូវគួរធ្វើម៉េចមើលវាបន្លែវាច្រើនពេកចុះធ្វើម៉េចទេអញចាក់នេះហ្មងលាត់ដៃអាវរបស់គាត់ឆ្ងាញ់ហើយញ៉ាំអត់ស្ដាយលុយហើយមើលលុយម៉ាមីឲ្យថ្ងៃមុនហ្នឹងឃ្លានពេកដាក់បរោយអំអីជាងឃ្លានណាអូយហើយម្ទេសអាអញ្ចឹងហ្នឹងថែម្ទេសមកទៀតម្ទេសនេះអាអ្នកមិនចេះហើអាយើងអត់ចេះហើអូយចង់និយាយខ្ញុំវាអត់ចេះហើគាត់ទៅគេដាក់ម្ទេសមកអញ្ចឹងខ្ញុំដូចហើយវាយើងអត់ហូបទេដាច់សធាគេគេខំថែម្ទេសឲ្យគេខំចាក់ចូលក្រុមហ៊ុនច្បល់ចាក់ចូលក្លុកច្បល់បងញងញុំចូលចិត្តបងហូបមុខឡាយអូយហូបមុខឡាយយកបយូរលេងហ្នឹងអ្នកណាជេរជេរតោះច្បល់នេះអូយមិនទឹកអើយមិនទឹកអូយធ្វើម៉េចទៅកើតទេអត់មានអ្នកណាជួយមកទេអញ្ចឹងបាននីឡាទេបងញងអូយណានីឡាណាណាទេដល់តែញុំក៏ចេះដែរចាំមើលអូធ្វើម៉េចទៅណែអត់មានអ្នកណានៅចិត្តជួយអុយខ្ញុំគួរតែធ្វើអាណាមុនអាណាមុនអូឡានេះបន្លែអុយចាក់ថាសទៅបងខ្ញុំរកថាសដាក់សិនខ្ញុំរកថាសដាក់សិនអុយឯម្នាក់ឯងនៅម្នាក់ឯងធ្វើម៉េចទៅអុយអត់មានអ្នកណាអ្នកនៅចក្រានបាយអត់មានអ្នកណាយកថាស200,000ក៏បានដែរ200,000ក៏បានដែរមិនបងយកឆ្នាំងដាក់ទៅបងយកឆ្នាំងដាក់ចាំតិចអូយដាក់ថាទៅអត់ទេដាក់ថាឃើញធំជាងវាច្រើនពេកវាចាក់អត់កើតទេនេះចង់និយាយថាវាច្រើនឡើងពោពីពោពេញពោពេញហ្នឹងហ្មងណា
ខ្ញុំទិញគាត់តែប៉ុន្តែគាត់ discount ឲ្យខ្លះអញ្ចឹងណាដូចថាអស់70,000គាត់យកតែ60,000អញ្ចឹងណាគេជួយ discount យើងគេជួយ discount គេចាអឺយាយមែននេះគួរធ្វើម៉េចទៅបាក់ដល់ឡៃមួយឈុតនឹងហ្មងអត់ដឹងទេអូនណាគេឲ្យ3ឈុតមកអស់60,000អូយធ្វើម៉េចទៅចេញពីក្នុងឡាយអាកើតខ្ញុំចេញពីក្នុងឡាយអាកើតបងតិតបងតិតជួយខ្ញុំមួយបងតិតមកអញទេទៅបងចង់ផឹកឲ្យយកថាសធំខ្ញុំមួយមើលខ្ញុំអត់មានទូរស័ព្ទទេខ្ញុំចូលឡាយហើយប្រើមេប្រោយប្រើមេហ្មងប្រើមេម្ដងទៅចឹងហ្មងទៅចឹងហ្មងអញទេបងចង់ផឹកខ្ញុំមើលចាំអាយចូលឡាយជំនួសខ្ញុំទៅខ្ញុំទៅចោលថាហើយមើលចាក់ម៉េចអីម៉េចបែកកុំហ៎បងចង់ផឹកយកថាសខ្ញុំមួយលឿនឡើងខ្ញុំចេញពីក្នុងការឡាយកើតជួយធ្វើចឹងប្រយខ្ញុំចឹងប្រយទៅយើងចេញពីក្នុងឡាយកើតរបស់បងប្អូននេះហើយនេះយើងស្រួយអាទឹកនឹងមកយើងដាក់អានឹងទៅវាហៀរចឹងយើងដាក់ថាធំហ្មងទៅយូរស្រួយទឹកនឹងមកអើយនេះបងប្អូនស្រ័យក្រោយអស់មួយជីវិតឡើយណៃមើលគាត់ឃើញប្រឡាយនេះមកជុតនេះទុកឲ្យមេមកជុតនឹងទុកឲ្យមេគេលឺអត់មិញអីក៏មិញវាយគេលឺអត់អឺល្អណាស់ម៉ៅអើយម៉ៅម៉ៅម៉ៅហូបបាយហូបបាយស្ដាយក្រោយមកជីវិតបណ្ដោយអូហូបបាយស្ដាយក្រោយមកជីវិតមានវិបត្តិស្រីជាប់ខ្លួនទៀតនេះខ្ញុំចាត់កាយណាខ្ញុំប្រាប់ឲ្យហើយខ្ញុំប្រាប់ហើយអូសុខល្អឯងចាក់ចឹងបណ្ដោយអឺម៉ៅបងកុំមកវៀតណាមកំងកន្លែងគេកន្លែងគេកន្លែងអីសៃឡាងហ៎សាឡាក់សៃឡាងអូយបងហើយនេះអានេះសាម៉ុននេះទុកឲ្យម៉ាមីអានោះទុកឲ្យម៉ាមីឈុតមួយឈុតនេះមួយនេះអូយបងអើយបើថាម្បានហូបទេស្រ័យក្រោយហើយមានវិបត្តិស្រ័យហើយមុខជីវិតដែរចាំយើងហូបហើយចាំយើងនេះចាំយើងហូបហើយចាំយើងជាចានត្រប់បងមកបងចាំយើងហូបហើយចាំយើងយកឲ្យម៉ាមីហូបតាមក្រោយនេះបងប្អូនចាមកលៀនអឺ12លៀនខ្ញុំអត់មានទេយើងបាយគ្នា200,000ក៏បានអត់ហ្នឹងហើយបងអូយបងប្អូនអើយអូម៉ាមីមកតាន់បដាយបាយកោមនៅលឺម៉ាមីមកតាន់បដាយថាពីញ៉ាំអង្គិតលួចអឺកុមារៃជប៉ុនតោះចាប់ទឹកនេះមកបាទមកមីខ្ញុំថានេះហ្នឹងខ្ញុំថាគេកោមលឺទៅវិញមកបណ្ដាយមីចឹងខ្ញុំថានេះទុកទុកមកប្រអប់ទុកមកប្រអប់មីមកប្រអប់ដែរមានហូបចោលណាឃើញទេគេចូលជើងណានៅប្រអប់ទៅហើយនៅទុកឲ្យនេះអូចឹងគេចូលជើងហីមែនដែរបងប្អូននេះអូយនិយាយមែនអូយតើអើយទៅណាមុនចាប់ណាមុនណាក្រោយអូចាប់ណាមុនណាក្រោយទេអូថៃតណាយថៃចា
អូអត់អីទេបងខ្ញុំហៅដាក់ទៅត្រូវអត់អីទេបងអត់អីទេធម្មតាតែខ្ញុំមានហុយហៅបងឯងមិនមានហូបនេះឯងទៅអូយអូយបងឯងសាក់រុកខ្លាយពេលអាវរុកខ្លាណាមើលមើលសាក់ពេលអាវសាក់នឹងសាក់ខ្លាច់ខ្មោចនេះខ្មោចលងយកសាក់កាច់កាច់ទៅអូយលោកអើយបងនោះចាន់ម៉ែនេះចាន់ខ្ញុំទៅចាំធំហ៎អាយខ្ញុំមានបងឯងណាណៃតម្រោះឡើងទូចឯងមិនមើលទេច្រកតំបាន10គីឡូមកអួតអីបងឯងយក10គីឡូទៀតបានលុយមកបងអូនមើលឡើងស្លីមហ៎បងអូន10គីឡូឯងពីមុនពីមុនហ្មងខ្ញុំបាយបាយខ្នងទឹកនេះមើលណាធំជាងគូតទេណាមិនញ៉ៃពុះទេបងអូនទីមើលណាគេខ្ញុំចាំណាគូតដល់ម៉េចទេចង់និយាយថាបាយមុនហ្មង9ហ្មង97 97អត់សល់ហ្មង86ឃើញអត់86ណាអ្វីដែលយើងសម្រោស្រោនោះគឺມັນ10គីឡូມັນ10គីឡូມັນ10គីឡូនោះគឺសិតតែខ្លាញ់ណាបងប្អូនគឺមិនស្រោសាច់ទេណាចាខ្លាញ់មេរោគទាំងអស់តែម្ដងបងទឹកឥឡូវស្រោគីឡូទៀតហើយណោះស្រោទៀតហើយណាមួយយើងហាត់ប្រានហើយថែមទៀតទៅធ្វើឲ្យសាច់យើងណែនទៅវាអយិជាទេអូយបងប្អូនកាហ្វេនិងកាកាវនេះមិនណោះនេះមានគុណខ្ញុំបានបាយឯងមកហូបមកប្រម៉ូតនេះបដាសម្រាប់តែរៀងស្លីមមកហូបសិនមកចាំមែនធ្វើពីកាអត់អេកុំកុំទេទេនិយាយស្អីអានេះឡុងជ័យគេតែមិននេះនេះសម្រក់ពេកខាងពេកខ្លះទៅអត់ទេអាយជួយទុកឲ្យវិញស្អីអេហ្នឹងសំខាន់ខ្ញុំក៏ឲ្យមកទួឡុងទាំងអស់ប៉ណ្ណឹងឯងឡុងនេះអីនេះមកប៉ណ្ណឹងឯងនេះអូឡើងយូយូតំបន់សាសនាជប៉ុនយូយូហ្នឹងកាលណាឡងមិនដឹងរៀនមែនអត់មានតែរៀនមែនយូយូកាលណាឡងរៀនវត្តតៃមិនមានស្រាប់ស្រែទៅរៀនវត្តតៃតៃនេះចាតំបន់ម៉ាមីគាត់ទៅរៀនវត្តតៃតៃបងទឹកឥឡូវស្អាតមែនរៀនតែរៀនផ្លេចយកកូនបងប្អូនណានិយាយថាអរគុណកាហ្វេនៅកកៅអរគុណមែនតើហ្មងដែលមានថ្ងៃហ្នឹងស្រាប់10គីឡូជាងគេមានតែខ្ញុំទេដែលស្គាល់កាហ្វេនៅកកៅច្បាស់ដូចថ្ងៃដោយសារអីខ្ញុំជាមនុស្សប្រុសហើយមានសាច់រឹងណែនហាត់ប្រានធ្វើមិនក៏មិនស្រកដែរបាទហើយដល់ពេលយើងប្រើកាហ្វេនឹងកាកៅនេះគឺធ្វើឲ្យយើងស្រកគីឡូប៉ិតប៉ិតអញ្ចឹងខ្ញុំមានអារម្មណ៍ថាខ្ញុំរភើបនឹងផលិតផលដែលនាំចូលមកមានគុណភាពល្អមិនប៉ះពាល់ដល់សុខភាពហើយជាបានសុខភាពយើងបានច្រើនមុខទៀតបងប្អូនបានច្រើនមុខតែម្ដងទី1មិនបាត់ stress ទី2វាកម្ចាត់មេរោគពីខាងក្នុងបដិញ្ញជាតិពុលសាច់យើងសបដិញ្ញជាតិពុលហើយធ្វើឲ្យយើងបាត់ជើងស្រួលមកទាំងស្រួលពងហូបហើយចាំមើលយូយូធំឡើងយូយូសម្រោបឲ្យលៀងសង្ហាដែរហើយចាំមើលយូយូធំឡើងយូយូមកអត់មកអត់មកអត់ហើយសម្រោបខ្លានៅដៃខ្លាញ់មកអត់ខ្លាញ់អាខ្លាធំនេះខ្លានេះអត់ខ្លាញ់ចាំមើលយូយូមករកនឹងសង្ហាដែរហើយមើលយូយូអត់ទេទាំងគេមានបានហូបមិនដែរខ្ញុំថាចូលហូបឥឡូវអត់បានហូបមិនដែរឥឡូវនេះជាប់កូនដែរនេះនេះហូបទេនេះចឹងនិយាយលេងខ្ញុំឆ្អែតតែពេលហូបសម្រាប់ឲ្យលេងឃ្លានអីអានេះបុកឡងមានឡើងអីហ្នឹងហើយឲ្យបងឲ្យបងខ្ញុំគាត់ហូបសិនតើខ្ញុំប្រម៉ូតសម្រាប់សិនបងប្អូនថ្ងៃនេះខ្ញុំរវល់ពេកអត់ដែលសូវបានឡាយអត់ដែលសូវចេញតាម TikTok អីទេដោយសារការងារខ្ញុំច្រើនបាទច្រើនហ្នឹងហើយដល់ពេលអញ្ចឹងបងប្អូនខ្លះក៏អត់តន់យល់ទេប៉ុន្តែសម្រាប់ខ្ញុំប្រើអស់3ឈុតកន្លះហើយដោយសារអី
ញុំតាមដានតាមដានតើពេលដែលស្រកកឡោយើងអស់ខ្លាញ់ណាគឺវាលេងសូវស្រុតអីចម្លើយទី1ពេលយើងអស់ខ្លាញ់ណាមិនថាខ្លាញ់កន្លែងណាឯងកកអន្ទ្រូងកន្លែងសាច់ដុំដៃនិយាយទៅពោះជាតិសានគឺវៃលុកគឺពោះខ្លាំងគេបំផុតបងប្អូនព្រោះខ្ញុំមានអារម្មណ៍ថាពោះខ្ញុំខ្លាំងណាគុំខ្លាំងណាបាទខ្ញុំខ្លាំងខ្ញុំពាក់អោនេះអត់ចុះឯងអោនេះគឺខ្ញុំពាក់ចុះបងគិតតែសាំងឯងហៅសាយអិលអោនេះអោនេះអិលបងប្អូនអិលបងប្អូនសាច់សិតតែខ្លាញ់ណាបងប្អូនគីឡូប៉ាន់ខ្ញុំពាក់ដល់ X3XL បានពាក់ត្រូវនេះសាយអិលមកនេះសាយអិលហ្នឹងហើយបើអ្នកសាច់អណែនវិញណាគីឡូតែ70ហ្នឹងពាក់អាវប៉ាន់ខ្ញុំអត់ទេនេះបាទហ្នឹងបងប្អូនសាច់អណែនហ៎ចាអញ្ចឹងខ្ញុំនឹងរៀបរាប់ពីបញ្ហាកាហ្វេបាទកាហ្វេនឹងកាកៅហើយនឹងឆ្នាំសម្រក់បងប្អូនប្រើ3មុខប៉ុន្តែបើបងប្អូនមានរៀងថត់ល្មមគីឡូយើងតិចតួចអីអញ្ចឹងយើងអាចប្រើតែមួយឈុតនេះបានដោយសារយើងអត់ត្រូវការសម្រក់ដល់10គីឡូអញ្ចឹងយើងប្រើនេះបានធ្វើឲ្យយើងស្រួលខ្លួនកាត់បន្ថយភេសជ្ជៈទៀតកាត់បន្ថយភេសជ្ជៈទៀតហ្នឹងហើយព្រោះទី1កកាំងនេះឆ្ងាញ់យើងហូបពេលយប់ម៉ោងប៉ុន្មានក៏បានដែរឲ្យយើងទំនេរពេលយប់ម៉ោងប៉ុន្មានក៏បានដែរ4កាព្រា5កាព្រាតាមចំណងចំណូលចិត្តដែលយើងហូបទៅគឺថាស្រួលខ្លួនអញ្ចឹងណាហើយបងនេះទៅព្រលឹមឡើងសាជាស្ករ0%ព្រលឹមឡើង4កាព្រា5កាព្រាបងខ្ញុំ6កាព្រាទៅ7កាព្រាដោយសារអីខ្ញុំមានសាច់សាច់ខ្ញុំរឹងណែនអញ្ចឹងណាខ្ញុំត្រូវការហូបវិញច្រើនជាងបងប្អូនឯងគាត់មានសាច់ទុនជ្រាយអីអញ្ចឹងណាបងប្អូនហ្នឹងហើយប៉ុន្តែបើបងប្អូនមានគីឡូច្រើនដល់100ជាងឬក៏200គីឡូអញ្ចឹងណាយើងប្រើជាឈុតបាទប្រើជាឈុតអញ្ចឹងបងប្អូនមានគីឡូធ្ងន់ខ្លាំងគឺយើងប្រើជាឈុតហើយឆ្នាំនេះគឺយើងលេបព្រលឹមឡើងចំនួន2គ្រាប់បាទនេះសម្រាប់បងប្អូនប្រុសៗដែលមានគីឡូធ្ងន់ខ្លាំងចាប់ពី100គីឡូជាងឡើងដល់150គីឡូហ្នឹងគឺយើងអាចហូបអានេះបាទព្រមឡើង2គ្រាប់រួចហើយយើងហូបបាយត្រប់ពោះបន្តិចមករួចហើយបានយើងបន្តអាកាហ្វេពេលព្រឹកបាទបាទកាហ្វេពេលព្រឹកពីអេសម្រក់នេះចំនួនបងប្អូនថតមៀតធំគឺយើងប្រើ7លាក់ព្រាក៏បាន6លាក់ព្រាក៏បានដែរតាមដែលបងប្អូនគិតថាហូបអាចទៅរួចហ្នឹងហើយប៉ិនមក4លាក់ព្រាក៏ត្រូវស្តង់ដាដែរណា4លាក់ព្រាសម្រាប់នារីទេហ្នឹងហើយនេះបកស្រាយអស់ចងល់បងប្អូនខ្លះគាត់អត់តន់យល់អញ្ចឹងណាព្រោះខ្ញុំអ្នកធ្វើតេស្តផ្ទាល់ចំនួន3-4 ឈុតហើយនិយាយខ្ញុំប្រាប់3-4ឈុតហើយហើយខ្ញុំហាត់ប្រានផងឲ្យផងអញ្ចឹងណាចាហ្នឹងហើយតាអញ្ចឹងសម្រាប់បងប្អូនចង់បានសម្រក់បងយកសម្រក់យើងបាច់ភ័យថាយើងញ៉ាំច្រើនប៉ុណ្ណាបងប្អូនណាចង់ញ៉ាំច្រើនប៉ុណ្ណាក្រៅព្រោះសម្រក់នេះញ៉ាំទៅអត់តម្រូវឲ្យបងតមចាមិនបាច់តមទេម៉ោងបាយញ៉ាំបាយម៉ោងកេងកេងចាវាអត់រំខានដល់ដំណេកអត់ធ្វើទុកឲ្យយើងអត់កេងអត់អីទេម៉ោងញ៉ាំចោះប៉ុន្តែពេលដែលបងឈប់ញ៉ាំរៀបចូលគេងមកញ៉ាំកកៅចាស្រីស្រីក៏ដោយផផក៏ដោយញ៉ាំបានដូចគ្នាបងញ៉ាំចោះហើយឥឡូវនេះបងប្អូនចាមិនឃើញថាអត់ទាន់និយាយឥឡូវតោះបាច់ប្រម៉ូតទេញ៉ាំសិនជិះលក់ថ្ងៃហ្នឹងណាបងញ៉ាំសិនជិះលក់ហ่ะហើយតែយមានកាហ្វេកកៅបែរខ្លួនឯងយើងហូបយត់ភ័យខ្លាចដល់ឯងទេអត់ទៅហូបមកច្រឡាញ់ដូចស្អីបងប្អូនខ្លះគាត់ហូបមកតែនៅឃ្លានអីចឹងណានិយាយអត់មានតាយើងហូបបានមានតាតែអ្នកទាន់និយាយអូនអារឿងយប់មិញហ៎អូដៃគេចូលបន្ទប់ហើយសិនថាកុំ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 ថាគេកុំកុំតាមពិតអូគេទៅសោះចូលក្នុងឡានចូលក្នុងឡានចឹងណាហ្នឹងឯងចូលទៅធ្វើចឹងចឹងតែល្អមើលអីណាហើយល្អបងអូនមានកាហ្វេនឹងកៅហើយនឹងឆ្នាំវីតាមីនហើយអត់ភ័យរឿងហូបទេបាទហូបហើយវាអត់ភ័យទេដូចស្អីពេលបងប្អូនហូបកាហ្វេសម្រក់នេះហើយបងប្អូនបងប្អូនតមបងប្អូនស្រកលឿនហ្នឹងហើយតែពេលបងប្អូនអត់តមស្រកយឺតតែប៉ុណ្្នឹងទេ
អញ្ចឹងការហូបគឺយើងអត់តំណមទេគ្រាន់តែណាការស្រកនេះមួយយឺតមួយលឿនអញ្ចឹងតែប៉ុណ្ណឹងទេខ្ញុំពេលខ្លះលៀងខ្លះហូបច្រើនណាស់ណាបងប្អូនហូបឡើងមានចាអេស៊ីអូនៅខាងក្រោយទៅវិញបាត់ហើយមួយខ្ញុំដៃនេះខ្ញុំគីឡូហ្មងខ្ញុំឥឡូវសល់54សល់សល់ហ្មងសល់6គីឡូសល់គីឡូមួយខ្ញុំឲ្យមើលរៀងពីមុនខ្ញុំ60គីឡូខ្ញុំស្រកនៅសល់54ខ្ញុំស្រកអស់6គីឡូបងប្អូនខ្ញុំ86គីឡូបងប្អូនមកអាយខ្ញុំពីមុនខ្ញុំសាច់ទេខ្ញុំអស់ខ្លាញ់ហើយបាទនេះពីមុនកាលខ្លាញ់ក៏សាច់ទៀតមកសាច់ទៀតមកបាញ់មកសាច់មានតែនិយាយទៅឡងបាញ់ឡងហ្នឹងហើយបាញ់ទៅជឿញ៉ាំដៃយើងជឿញ៉ាំដៃសាច់ចាបងប្អូនសាច់បងប្អូនណាចាដើរទៅឡងមកវិញអីបានដើរឡងមករត់មកគាត់មិនស្រួលជុងណាជុងសាច់ជុងទៅមកមានពេងទេជុងជុងសាច់ហ្នឹងចិត្តជុងសាច់ទៀតមកទៅការទៅការខ្ញុំថានិយាយលេងមួយបងប្អូនសិនតើទៅពេលបងគាត់ចូលមកអួតរៀងគាត់ហ្មងអួតរៀងបន្តិចអើជើងអួតទៅមិនដែលបានរៀងស្អាតចឹងហ៎ខ្ញុំអស់មែននិយាយមែនពេលស្រក់គីឡូអស់មនុស្សយើង4 10គីឡូមែនតិចទេណាបងប្អូនខ្ញុំចំណាយលុយស្ទីមខ្ញុំស្ទីមរាល់ថ្ងៃថ្ងៃខ្លះខ្ញុំស្ទីមមួយថ្ងៃ2ដងត្រាំទឹកក្តៅទឹកត្រជាក់ស្ទីមសូណារាល់តែថ្ងៃអត់ស្រក់គីឡូទេបងប្អូនបាទពេលដែលយើងបានកាហ្វេនឹងកាកាមនឹងវីតាមីនសម្រាប់នេះហើយធ្វើឲ្យខ្ញុំស្រកឡូអញ្ចឹងខ្ញុំជឿជាក់បាទ100%បងប្អូនចង់ស្រកសាក់មើលបានបាទបានហើយបើមិនស្រកដូរយកលុយវិញចំនួនមួយឈុតនេះបើមិនស្រកចាប់ពី3គីឡូទៅ5គីឡូយកដូរយកលុយវិញបាទព្រោះខ្ញុំអ្នកតេស្តស្គាល់សាច់ខ្ញុំកម្រមានតាមកម្រណាអាចធ្វើឲ្យខ្ញុំស្រកបានណាបាទកម្រមានណាម៉ាត់ទេតើបងប្អូនណាដែលប្រើត្រូវជួយមិនអ្នកមួយមកគឺថាត្រូវដូចខ្ញុំដែរប្រើត្រូវដូចខ្ញុំហ៎ចាញ់ញងផាត់ម្សៅគួតស្អាតណាស់គេទៅផាត់ម្សៅឲ្យស្អាតណាស់បងឯងផាត់ម្សៅគួតអូមែនទេសំឡងអូមកដឹងមកចេះអត់ហ៎ខ្ញុំអត់ចេះសោះបានរៀននេះយូវីអូបាត់យូវីអញ្ចឹងស្អាតលាបតែយូវីមកដាក់ក្រែមតិចតិចមកស្អាតបាត់ហើយបើទៅធ្វើឲ្យច្រើនណាខ្ញុំគិតថាលាបហ្នឹងឯងចាលាបស្អាតមែនដល់60សិនណាហូបអោយឡើងគីឡូតិចដាក់កាហ្វេបន្តិចមកធម្មតាវិញអត់ធ្វើអងអងលៀបយូវីហ្នឹងអូនចង់ឃើញមាត់បងញ៉ងញ៉ាំបងញ៉ាំមាត់តើអូនមានយកភ្នែកញ៉ាំហ៎នេះមាត់នេះមាត់យូវីហ្នឹងគឺការពារកៅថ្ងៃបានល្អមែនតើអូយទំនងណាអឺនេះនេះសក់ខ្លីម៉ាក់ម៉ាក់កាត់សក់បែបໄຟទៅអត់ដល់ហើយអត់ដល់ហើយដុំស៊ូចង់ដឹងប៉ាក់ BA ទៅណាចៃញុំ BA សម្រក់ទាំងមូលហើយនេះ BA BA ធំអស់ទាំងខ្ញុំហើយ BA ធំជាងគេហើយ BA ម៉ាមែនអូនមែន BA ច្រើន BA ម៉ាBA គេសុំខមមិនដល់អូនោះ CEO នៅខាងក្រោយចាញ់ញង CEO នៅខាងក្រោយអូនោះតាហាខ្ញុំទៅដួលដាក់ចានណាបងតែមួយគេលើកក្នុងថាសហ្នឹងហូបអត់តិចទេឥឡូវលេងហូបនៅទុកនឹងសិនណាហើយប្រញាប់ឡាយមិនថ្ងៃហ្នឹងឡាយលេងមិនសូវចង់និយាយមួយបងប្អូនម៉ាក់ឡាយលេងមិនសូវឡាយលេង BA សម្រក់បងតិតនឹងឯងគេថាឃើញហ្នឹងដាក់10គីឡូហើយនោះគេដាក់បងតិត11គីឡូ
ស្រស់16គីឡូហ្នឹងធម្មតាគីឡូចុងក្រោយរបស់នោះគឺ98បងប្អូន98ដល់ខ្ញុំចាប់ផ្ដើមហាត់ប្រាណខ្ញុំរត់ថ្ងៃ410គីឡូដីដែរហ្នឹងប៉ុន្តែអត់ស្រស់ទេអត់ស្រស់ទេបងប្អូនបាទទៅពេលយើងបានប្រើទៅស្រស់ពិតៗបាទចេញជាតិពុលបងប្អូនដឹងស្រាប់ហើយពីមុនហើយ4 5ខែមុនគឺខ្ញុំខ្មៅខ្លាំងហ្នឹងបងប្អូនខ្មៅខ្លាំងស្បែកខ្ញុំស្អាប់បាទហើយខ្ញុំមានអារម្មណ៍ថាខ្ញុំចុកៗទ្រូងពេលខ្ញុំហាត់ប្រាណរត់តត់បាល់ហើយខ្ញុំចង់ស្រកលោឆាប់ហត់ខ្ញុំឆាប់ហត់ណាបាទប៉ុន្តែឥឡូវខ្ញុំរត់បានយូរជាងគេក្នុងចំណោមបាទអ្នកហាត់កីឡាឥឡូវបងញ៉ុងណាចាប់ទុកឲ្យព្រីមផងព្រីមទៅដល់អត់បាច់កាំចាប់ឯនៅក្នុងខាងហ្នឹងហ្មងល្អជាទេព្រីមមិនមែនចាព្រីមល្អឯអូនបងអត់មានប្រឡោកប្រឡាក់ប្រឡាក់ប្រឡោកប្រឡោកពពកប៉ាអីឯងព្រោះយើងដួលដាក់ចានញ៉ាំបានព្រីមមកលឿននេះសម្រាប់ល្អខ្លាំងណាស់នោះអញអត់ល្អមកញ៉ាំអូនអត់អត់ល្អខ្ជិលញ៉ាំមិនល្អខ្លាំងណាស់អត់ល្អខ្ជិលញ៉ាំនិយាយរងអត់ល្អខ្ជិលញ៉ាំនិយាយតែមួយម៉ាត់ចឹងហ្មងបើអត់ល្អអត់ញ៉ាំទេណាអត់ល្អអត់ញ៉ាំទេអូនចាននេះសំខាន់ទៅមកទួបោះចោលអស់ហើយបោះហោះគឺអាលងទាំងអស់ពាក់កើតញ៉ាំមួយប៉ាចាចាំញ៉ាំមីទុកឲ្យមីមកចាប់នេះបងធ្វើដូចស្អុយស្អុយចូលមកស្អុយទៅបីចូលមកអីទៅបីឆ្ងាញ់មិនដាច់ដៃមកមកបាយទៅចាំមក3ទៅមិនឆ្ងាញ់ខ្ញុំចូលខ្ញុំមកលាក់ឡាយខ្ញុំមិនយកចំនួនឡាយស្រកពិតបងឃើញទេអ្នកដែលបានញ៉ាំហើយគឺស្រកឲ្យបងសម្លាញ់ចាខ្លាចតែញ៉ាំបានញ៉ាំមិនស្រកសុំខមមិនម្នាក់មួយចាសុំខមមិនម្នាក់មួយចាឈុតនេះហ៎បងញ៉ាំវីតាមីនណាបន្តិចត្រឹមត្រូវបលឹមឡាក់ដាក់វីតាមីនមកគ្រប់ចាមុខខ្ញុំមានជួមចាយអើយលាបអីក៏អត់ត្រូវដែរចង់បានមុខស្អាតដូចចែអញ្ចឹងដូចចែនឹងចែយ៉ាងដាក់ឈុតពងមាត់ហើយនឹងញ៉ាំវីតាមីនជួមបើមិនបានមុខអញ្ចឹងទេខ្ញុំឲ្យធាក់ក្បាលខ្ញុំមកជើងខ្ញុំនិយាយចឹងហ្មងនេះម៉ាក់ញ៉ាំម៉ាក់នេះបកហងម៉ាក់ម៉ាក់ផ្លាប់ផ្លាប់មកនេះទៅនងម៉ាក់នេះកោសំហោនេះមានដាក់មុខនេះណាដាក់ម៉ួយនេះកោម៉ាក់នេះដាក់ម៉ួយខ្ញុំអត់នេះឃើញទេដាក់មកបកហងផ្លាប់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 បុកសាម៉ុនមិនមែនបកហងទេបុកសាម៉ុនអូទីគួរទៅនងនេះដាក់មកនោះដាក់ចាននោះត្រោចាញ៉ាំលេងលេងស្រក់មែនតើណោះសេងហាគាត់ថាញ៉ាំលេងលេងគាត់ស្រក់មែនតើស្រក់កលោដោយសុវត្ថិភាពស្រក់ដែរមិនមានការធ្វើទុកចាំបាយចាំទៅប្រឹងឯពួកអីកាហ្វេនេះសារជាតិកាហ្វេអ៊ីនតិចស្រួលញ៉ាំចាកលោដែរបងណាបលឹមឡើងដាក់អាហ្នឹង3សភាឆុងមកបងណាដុតជាតិខ្លាញ់ខ្ញុំចាំចូលជាតំណាងឈុតមុខ5ឈុត150អូនយកហ่าអូន5ឈុត150នេះឈុតមុខឯងចា5ឈុត150នេះចាបាន UV ថែម5ពីលើទៀតនេះឈុតនេះលេយប់លេថ្ងៃស្រងខលជែនយកមួយនេះ35ចាថែម UV ជូនចាមកមកតិបបងយក5ឈុត150ចូលជាតំណាង5ឈុត150 10ឈុត209ចាហើយអើយអត់ដេញណែជាប់មិនមែនតាអញ្ចឹងសម្រាប់បងបងចាតែគាត់ចង់បានជាមួយនឹងឈុត45ទៅបានហ្វូមពីរទីពីលើទៀតអស់ខ្លាញ់វិញនៅពេញនៅថែមទៀតអត់ទេសាច់ខ្ញុំមានកូនមានចៅសាច់ជ្រាយចឹងហើយប៉ុន្តែខ្លាញ់អស់ខ្លះហើយលេងស្រក់6គីឡូហើយណា60គីឡូនេះឥឡូវគាត់បានមានស្ទាបទៅឃើញឆ្អឹងខ្លះនេះមកពីបងខ្ញុំគាត់ពាក់អាវចឹងមកពីខ្ញុំពាក់អាវចឹងបើអញឃើញមិនខ្ញុំឃើញខ្ញុំពាក់អាវរឹបរឹបទូចទូចរកទូចទូចឃើញចេញមកឡើងស្លីមហ្មងនេះមកពីខ្ញុំពាក់អាវលងខុងនេះអានេះអាវលងខុងនេះច
ឈុតនេះបងប្អូនណា35ដុល្លារលេយប់លេថ្ងៃសរុបខលាជែន UV ថែមហ្វូម2ទីពីលើទៀត45ហ្វ្រីដប់មុខមុនជាប់ខ្មៅលក្ខសីតាសៃក៏ហមមុខស្ដៅប្រកែណាប្រើបានតាំងបរិស្រ្តីពួកធំកូនស្រីភេទទី3បងប្រើបានទាំងអស់ចាខ្ញុំឲ្យបងប្រើមកស្រឡាញ់ឲ្យប្រើមកស្រឡាញ់ហ្មងឈុតហ្នឹងបងណាចា45ដុល្លារបងចាតើបើសិនជាបងប្រើឈុតមុខឲ្យបានមុខស្អាតមុខកលងមុខភ្លឺឲ្យស្អាតតែបងថាចឹងអូនអើយដូចវានៅជន់ចាមិនតាន់បាត់ជន់បងប្រើវីតាមីនជន់បន្ថែមចាញ៉ាំវីតាមីនជន់បន្ថែមមកញ៉ាំព្រឹក3ល្ងាច3មកបងចាញ៉ាំព្រឹក3ល្ងាច3មកបងណាញ៉ាំព្រឹក3ល្ងាច3ញ៉ាំពពឹបណាដាក់ខ្នងញ៉ាំមួយពេញមាត់ពេញកមើលពេញមាត់មើលតាអើយពេលមើលខ្លាញ់មានលុយសម្បាក់សោះដាក់មើលម៉ែឯងនៅលឹបលោអីចាអើយបាយចាតាបងណាសម្រាប់អ្នកដែលគាត់ចង់បានចាជាមួយនឹងវីតាមីនបាត់ជន់ជប់ជូតតុកសិនវីតាមីនបាត់ជន់មកកំប៉ុង15 2 25 4 4ចាញុំតនីជូនបងបងណាញ៉ាំហើយបងណានឹកគុណដល់អ្នកឡាយទៀតអូយមីអូនកុំបាត់មិនឯងស្រែកជួយគេហៅថាណែនាំឯងកុំអីមុខបងជាប់មួយជីវិតណាកុំអីជាប់មួយជីវិតបងចាអញ្ចឹងខ្ញុំឲ្យបងប្រាណាបងឈុតមុខលក់ម៉ាច់ស្រីប៉ៅបងឈុតមុខឈុតនេះ45ចា BA គាត់ទៅផ្លាស់កៅអីគាត់ទៅមកពិធីការអូនគាត់នៅទាំងឯងស្ថានណោះដល់ពេលអញ្ចឹងគាត់អាចតន់ចូលបាននេះតែមកពីជុំជុំអាយុអាយុដល់ពីជុំចាមកពីជុំតាអញ្ចឹងឈុតនេះ45ដុល្លារបងសម្រាប់អ្នកដែលគាត់មានបញ្ហាមុខខ្មៅស្អាតមុខជាប់អាលក្ខីតសៃក្រហមមុខស្ដៅមុខមុនមុខមុនជាប់ខ្មៅនេះការពៀមុខហមសៃក្រហមថ្ងៃក្រោយប្រើ3ថ្ងៃអត់បានផលកាន់ម៉ាន់ដុល្លារចាប្រើ3ថ្ងៃអត់បានផលបង្ខំមកក្រុមហ៊ុនដុល្លារជូនបងឲ្យបាត់100ខ្មែរចាឈុតនេះ45ចាឈុតនឹង45បងចាតោះហើយបើប្រើវីតាមីនប្រើវីតាមីនថែមទៀតកាន់តែល្អហ្មងតោះសាប៊ូសាប៊ូដោះខ្លួនឲ្យបង្កិតនិយាយហ្មងសាប៊ូដោះខ្លួនបើយើងមានស្បែកខ្មៅមានដីមានតលីមកពីខាងក្រៅគ្រាន់តែដោះភ្លាមរបូតចេញពីខ្លួនល្អព្រិលតែម្ដងធ្វើឲ្យសាច់យើងសខ្ចីតែម្ដងបាត់ខឹងខ្លួនដូចខ្ញុំអាសាពាក់អាវវាឃ្លៀកអញ្ចឹងខ្ញុំដើរទៅក្រៅអញ្ចឹងមើលគេធ្វើការធ្វើងារអញ្ចឹងហ្នឹងថ្ងៃបងងេកទៅពេលស្បែកខ្ញុំស្អាតស្អាតទៅយើងគ្រាន់តែស្បែកមកដាក់ស្បែកបន្តិចបន្តិចមកងាយឲ្យបាយពុះគៀមានកណ្ដាលហើយដោះប្រហែលជាចំនួន1នាទីអីអញ្ចឹងដល់សពខ្លួនទាំងអស់ទៅគ្រាន់តែបាញ់ទឹកមកគឺជ្រះអស់លីងតែម្ដងចា៎បាទនេះសម្រាប់សាប៊ូដោះខ្លួនមានគ្រាប់ស៊ីលីកានំកាសាកូរ៉ាជំរុះនៅកោសិកាចាក់ក្រឹងក្រឹមខ្មៅស្អាតបងណាចាល្អខ្លាំងមែនទែនបងឈុតនេះបងសម្លាញ់ណា1ដប15ដុល្លារចំណុះវាឡើង500ម៉ាល់ហ៎បងចា1ដប15បងយក2ដប20ហ្នឹង20ដុល្លារបើយកសាប៊ូលក់ម៉េចហ្នឹងបងកំពុងតែនិយាយបងសម្លាញ់ចាបើអត់យកសាប៊ូលក់ម៉េចអូចាំនិយាយពីលែពងមាន់មែនបើបងអត់យកហ្វូមមែនអត់យកហ្វូម35បងនេះចាបងសម្លាញ់ចាឈុតនេះបងសម្លាញ់ណាប្រើយ៉ាងម៉េចប្រើយ៉ាងម៉េចឲ្យបាត់លឿនចែបាត់អីគេបងឲ្យខ្ញុំសុំបញ្ជាក់បន្តិចបងប្រើយ៉ាងម៉េចបាត់លឿនបងចង់និយាយពីមុនមែនបាត់ជាប់មែនអូខ្ញុំជាប់អូប្រើយ៉ាងម៉េចបាត់លឿននេះឈុតជាប់នេះខ្ញុំអោសមើលយកពីឈុតលក់ម៉េចអូខេបងឈុតនេះឈុតចាបងនេះឈុតនេះ35បងយកពីឈុត70ដុល្លារឆាតចូលពេកខ្ញុំព្រីសេវាដឹកជូនបងឈុតនេះណាបងណាចាអញ្ចឹង70ដុល្លារពីឈុតព្រីសេវាដឹកជូនបងបងប៉ុន្តែ UV នេះមានជំរឿនឲ្យបងបើសិនជាបងអត់ចង់បាន UV បងដូរជាលេយប់ក៏បានដែរបងដូរជាសរោមក៏បានដែរបងជួយឆាតចូលពេកបងយកពីឈុតណាចាហ្នឹងខ្ញុំសុំបញ្ជាក់ចំពោះបងបងដែលគាត់យកឈុត45គឺបានហ្វូមហ្នឹងខ្ញុំសំដៅទៅលើអ្នកដែលមុននេះជាប់នេះប្រើឈុត45មកបានហ្វូម2ទីបបាននេះ
60ដុល្លារជាមួយបងញោមអើយវីតាមីន1កំប៉ុងប្រេងសោះអរគុណសនប់ចិត្តសនប់ពេដងអូយមកទៀតហើយមកជាបណ្ដាបណ្ដាហើយណាចាម៉ាក់ហេរ៉ូអរគុណច្រើនបងបងណាចាំខ្ញុំចូលតបមួយបងឆាតចូលផ្ទៃបងចាំខ្ញុំចូលតបមួយបងណាបងណាព្រោះខ្ញុំអត់មានបុគ្គលិកទេខ្លាចចោលទេទៅចាបងចាតោះអញ្ចឹងឈុតនេះបងសម្រាប់អ្នកដែលគាត់និយាយប្រាប់ខ្ញុំមិនថាប្រើមិនបាត់លឿនណាខ្ញុំឲ្យបងប្រើឈុត60បើមិនបាត់ជួមខ្មៅនឹងទេបងគប់ក្បាលខ្ញុំមកកំប៉ុងហ្មងចានេះឈុត45ដុល្លារឲ្យដាក់វីតាមីនជន់ទៀតវីតាមីនជន់បងញ៉ាំព្រឹក3ល្ងាច3អត់ទឹកឯនេះមានទឹកញ៉ាំឲ្យមើលទៀតចាព្រឹក3ល្ងាច3ឧបាបងាប់ហើយម៉ៃព្រឹក3ល្ងាច3ហើយលាបព្រឹក3ល្ងាច3ហើយលាងពងលាងពងឲ្យស្អាតចាជួមអាចក្រោយប្រាក់បាត់អត់ហ្នឹងខ្ញុំកំពុងនិយាយឲ្យបងណាអ្នកជួមអ្នកអាចក្រោយមុខស្ងួតចាបងលាងពងឲ្យស្អាតបងលាបសារ៉ូមលាបសារ៉ូមឲ្យបងលាបលេយប់ហើយបងកេងមុនចូលកេងញ៉ាំវីតាមីនជួម3គ្រាប់ចាហើយបលឹមឡើងលាងពងឲ្យស្អាតលាងពងស្អាតហើយលាបសារ៉ូមលាបសារ៉ូមហើយលាបលេថ្ងៃលាបលេថ្ងៃលាប UV លាប UV ហើយបងណាចារៀបហូបបាយដាក់វីតាមីនខ្ញុំ3គ្រាប់ទៀតបលឹមឡើងអរគុណម៉ែចាំខ្ញុំញ៉ាំចាម៉ែម៉ែញ៉ាំវីតាមីនជួមហ្មងថ្ងៃ2គ្រាប់3គ្រាប់ឥឡូវម៉ែញ៉ាំហ្នឹង UV ប្រើឲ្យល្អណាស់ម៉ាមីញ៉ាំអើយអរគុណណាស់កូនម៉ាមីញ៉ាំទៀតអញអស់ហ្នឹងនេះតែម៉ាបើក3គ្រាប់ខ្ញុំញ៉ាំពេលព្រឹក2គ្រាប់ពេលថ្ងៃល្ងាច2គ្រាប់ញ៉ាំបាយគាត់តែងសាមុនតែងបងយ៉ាឥឡូវអាណិតបងតែងបងវិញម្ដងអរគុណអរគុណបងអរគុណអូយខ្ញុំស្បែកចិត្តនឹងមិនចាំធ្វើសាច់មុខយើងភ្លឺអានេះបងណាមិនបាច់ចាំជួមមើលម៉ាក់ក៏មានជួមឯណាចាក៏មានជួមទេហេតុអីបងញ៉ាំហើយខ្ញុំខ្ញុំអត់មានជួមទេហេតុអីបងខ្ញុំញ៉ាំបងវីតាមីនជួមនេះបាត់អាចរយបាត់ជួមមុខបាត់ជ្រីជ្រួយថ្មីជាងវៃមុខសាច់មុខសអត់ប្រើវីតាមីនលេបលាបតែលេបតែលែបាត់ចំអាចរួយអត់បងអត់ប្រើវីតាមីនក៏បានដែរចាបងប្រើតែនេះក៏បានដែរចាប៉ុន្តែគ្រាន់តែខ្ញុំចង់ថាបើសិនជាបងចង់លក្ខណៈថាលឿនរហ័សទាន់ចិត្តចាបងដាក់អានេះឈុតនេះ60តែបងយកឈុតនេះ40ចា45យកឈុតនេះ60តែបងយកឈុតនេះចាលេយប់លេថ្ងៃសរុបខលជែន UV អាហ្នឹង35ចាយកឈុតនេះហ្វ្រីសេវាដឹកឆាតចុះផេកបងចង់ដឹងព័ត៌មានលម្អិតបងឆាតចុះផេកជាបន្ទាន់និយាយមែនហ្មងប្រើឲ្យមិនបានផលបងណាបងគប់ក្បាលខ្ញុំមកកំប៉ុងបងណានេះខ្ញុំឲ្យបងហ្មងហើយបើបងយក4កំប៉ុងចេញញមកកំប៉ុង15 2 25 4 40មកកំប៉ុង15ចូលចិត្តញ៉ាំរបស់ក្តៅក្តៅនឹងធ្វើកទៅហើយស្អកកដូចជាខ្នើយណានឹងក្តៅណាអត់ក្រៅច្រើនទេក្តារអាពីបីគ្រាប់ហ្នឹងចាហើយមួយទៀតសម្រាប់បងបងដែលចង់បានស្បែកស្អាតស្បែកសស្បែកថ្លាមានសំណើមស្បែកខ្ចីញញចេះបងបែរមើលស្លៀកពាក់អីមកក៏សមដាក់ពណ៌បៃតងក៏ស៊ីដាក់ពណ៌ខ្មៅក៏សមដាក់ពណ៌ក្រហមក៏លិចធ្លោបងដាក់ពណ៌អីក៏ឆ្វាតដែរឲ្យតែសាច់យើងសលាបលេដល់ប្រវាយបងលេដល់ប្រវាយនេះកន្លះគីឡូ30ខ្ញុំថែមស្បាយបងមួយចាលេដល់ប្រវាយណាកាលាកាឡូ30ដុល្លារខ្ញុំថែមស្ប៉ាទៅដល់គូស្មួននេះបងមួយបတ်កាលាស្ប៉ាថែមឯណាបတ်កាលាស្ប៉ាថែមឯស្ប៉ានេះមកកញ្ចប់12ដុល្លារទិញមកកញ្ចប់ថែមមកកញ្ចប់បងគ្រាន់តែស្ប៉ាហើយលើកទី1ផ្លែក20 30 40% បារាយចាហើយលាបលែបងណាលាបក្រុមលាបក្រុមមកបងលែបងណាបងលាបក្រុមលាបក្រុមបើថាលាប3ថ្ងៃបងអត់សអទេបងកាន់អាវ៉ាន់ដោលុយចាបងណាបងលាបក្រុមលាបក្រុមបងមានដើមមេនិយាយអត់
បងចូលដល់ម៉ោងលក់បាត់ឯហ្នឹងបើសិនជាចូលមកដបងដបងអាហ្នឹងខ្ញុំនិយាយនេះចាប់ប៉ុណ្ណាលើដល់ម៉ោងលក់បាត់ហើយចានិយាយព្រោះខ្ញុំនៅហ្នឹងលោថាខ្ញុំនិយាយតាមគំសាអត់ទេនេះខ្ញុំនិយាយតែមកអញអង្គុយហូបឲ្យស្ដាប់ឲ្យអ៊ឺអាទៅវិញអានហ្នឹងចាប់ទៅខ្លួនជាងអ្នកនិយាយទៀតណាមួយគ្មានរឿងនិយាយផងប្រហែលថ្ងៃហ្នឹងគាត់មានធ្វើអីគាត់គ្រាន់តែលួចទៅរកគេយប់យប់ទៅប៉ុណ្ណឹងហ្នឹងមានរឿងអីផងមានរឿងអីដែលយើងត្រូវនិយាយគាត់គាត់លួចទៅរកគេយប់យប់មកអូមានអារម្មណ៍ថាមិនស្ទុំមិនហ៎តាបងខ្ញុំបច្ចៈណាលេដល់ប្រវាយបងលៀបឲ្យអត់សអត់ភ្លឺមកខ្ញុំឲ្យកាន់កំប៉ុងលេគប់ខ្ញុំវិញហ្មងលេដល់ប្រវាយនេះល្អខ្លាំងមែនតើបងចាសម្រាប់អ្នកដែលគាត់មានបញ្ហាស្បែកខ្មៅស្អាប់ស្បែកក្រនក្រើមបងចាអ្នកចិត្តនឹងឲ្យតែតែស្គរតាមបងញងទៅបងអ្នកចិត្តនឹងឲ្យតែស្គរតែស្គរតាមទៅបានហើយចង់និយាយចឹងណាអត់ទេបងនេះសាមានរឿងផងហ្នឹងខ្ញុំអត់តែស្គាល់ម៉ារីយ៉ានេះអត់មានរឿងថ្មីភ្លៀងមែនអញ្ចឹងមិនមកលេអាឡាសាមជោគអញ្ចឹងញ៉ាំហ៎ងាប់អញនេះកន្លះគីឡូ30បងថែមស្ប៉ាចាកន្លះគីឡូ30ថែមស្ប៉ាទៅដល់កោស្ងួតបាត់កន្លែងស្ប៉ាថាមែនមានស្នែស្នងនោះល្អបែដងខ្លាំងសួតពេងតោះអ្នកដាក់អ្នកដែលគាត់ចាំមានបញ្ហាស្បែកខ្មៅស្អាតក្រឹងក្រើមស្បែកខ្មៅស្បែកស្អាតក្រឹងក្រើមបងចាបងចង់បានសាប៊ូដល់ខ្លួនក្រាប់ស៊ីលីកានំផ្កាសាគូរ៉ាក្រាប់ស៊ីលីកាផ្កាសាគូរ៉ាបងចាចំណោះឡើង500 ml បងណាចំណោះវាឡើង500 ml 1ដប15ដុល្លារបង1ដប15បងយក20ដុល្លារបងយក20ដុល្លារចំណោះវាឡើង500 ml បងណាចាប្រើទៅលើស្បែកកូនក្មេងអាយុតែមួយ2ឆ្នាំឡើងក៏ប្រើបានដែរបងចាអានេះវាជួយចាសម្អាតរមេរោគបាក់តេរីចាមេរោគបាក់តេរីចាលាងកំចាត់អូខេហៅថាស្បែកខ្មៅស្អាតក្រឹមក្រើមកែងដៃខ្មៅក៏លាងខ្មៅភ្នែកក៏ក្រឹមស្នាមសាឡាក់សង្វាបងប្រើឲ្យបងជឿជាក់បងប្រើឲ្យបងទុកចិត្តចា 100% ហ្មងចាបងព្រឿហាក់ប្រើឲ្យបងជឿជាក់ 100% បងណាចាតោះអញ្ចឹងសម្រាប់បងបងដែលចង់បានបងឆាតចូលពេកបងចង់បានបងឆាតចូលពេកបងចាតោះខ្ញុំឲ្យបងពិសេសហ្មងថ្ងៃហ្នឹងណាបងខ្ញុំឲ្យបងពិសេសតោះបងតោះអញ្ចឹងមួយទៀតសម្រាប់បងបងដែលគាត់ចង់បានជាមួយនឹងចាឈុត45បងដាក់លេខទូរស័ព្ទទីតាំងសម្រាប់អ្នកដែលគាត់ចង់បានមុខសមុខសស្អាតគ្មានមុនគ្មានជាប់អាឡែកស៊ីគ្មានកសៃក្រហមមុខស្ដើងអត់រលកទួលលមាស់បងចាឃើញមុខគេស្អាតឃើញមុខគេសបងចេះតែចង់ស្អាតចង់សតាមគេចាបងណាឃើញមុខគេស្អាតឃើញមុខគេសបងចេះតែចង់ស្អាតចង់សតាមគេប៉ុន្តែបងអត់ដឹងថារកអាផលិតផលអីមួយដែលធ្វើឲ្យចាប់ប្រើទៅបានស្អាតនឹងគេបងចាអត់ដឹងត្រូវទេចាថ្ងៃនេះណែនាំឲ្យបងប្រើជាមួយនឹងផលិតផលចាបងមកមីគ្រប់មុខបងតាំងពីក្បាលដល់ចុងជើងខ្ញុំតានីហ្មងតាំងពីក្បាលដល់ចុងជើងគឺពោពេញទៅដោយគុណភាពចាបងប្រើចុះបងតាំងពីក្បាលដល់ចុងជើងប្រើដោយគុណភាពបងសម្លាញ់ប្រើដោយគុណភាពបងណាឈុតនេះ45ដុល្លារញ៉ាំមើលនេះឈុតនេះ45ដុល្លារដាក់លេខទូរស័ព្ទទីតាំងបងសម្លាញ់ចា45ដុល្លារដាក់លេខទូរស័ព្ទទីតាំងហើយសម្លាញ់ចិត្តបងអស់បងប្អូនទាំងអស់គ្នាចង់ស្រស់កលោបងបិទខ្លួនដាក់មែនក្តៅខ្លួនមែនក៏ថាទុកអូនចាបងប្អូនទាំងអស់គ្នាធ្លាក់លឿនមែនថ្ងៃហ្នឹងតាអញ្ចឹងសម្រាប់បងបងណាខ្ញុំប្រាប់ឈុតនេះបងសម្លាញ់60ដុល្លារបងឈុតសម្រោបងបានកាហ្វេបានកាកៅបានវីតាមីនសម្រោវីតាមីនសម្រោញ៉ាំមួយថ្ងៃមួយគ្រាប់ចាវីតាមីនសម្រោយកវីតាមីនជួប
វីតាមីនសម្រាប់ញ៉ាំមួយថ្ងៃមួយគ្រាប់មុនអាហារ15នាទីបន្ទាប់មកបងឆុងកាហ្វេក្តៅក្តៅហត់គ្រុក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 បងបែកញើសខ្ចាយបងហើយហើយអាបែកញើសហ្នឹងឯងខ្លាញ់បងវាមកតាមញើសតាមអីវាដុតជាតិខ្លាញ់ចាបន្ទាប់មកទៀតបងមិនបាច់តមទេចំណីចំណុកមកហូបអាហារផ្សេងផ្សេងបងញ៉ាំមកសឡាញ់ហើយបងសម្លាញ់ណាស់ញ៉ាំកកៅ3សភាពេលយប់រៀបចូលគេងញ៉ាំកកៅ3សភាបងស្រួលបត់ជើងទល់លិមួអីហ្នឹងបងសម្លាញ់វាអត់អត់បត់ជើងសោះបងមិនស្រួលខ្លួននេះខណៈយើងអត់បត់បត់ជើងខ្លោះអត់បត់ជើងសោះជាតិពុលឡើងពេញរាងកាយយើងហ្មងពវៀនយើងក៏ហេលផោពវៀនយើងមានអារម្មណ៍ថាថប់មានអារម្មណ៍ថាថប់ដង្ហើមខណៈយើងអត់បត់ជើងមានអារម្មណ៍ថាថប់ដង្ហើមអត់ស្រួលក្នុងខ្លួនហើយពេលញ៉ាំអីទៅមិនតិចទៅឆ្អែតញ៉ាំអីក៏អត់សូវឆ្ងាញ់ដាក់ទៅវាហល់តបំមល់ទល់ពធោឈឺក្បាលបបាក់ហើយអត់ដេកអពួនទៀតវាអត់ស្រួលខ្លួនណាចាតែបងបត់ជើងអស់អស់ពីពោះបងចំណៃចំណុកចូលទៅថ្មីថ្មីចាញ៉ាំក៏បានគេងក៏បានស្រួលខ្លួនឈុតនេះ60ឯងបងមិនបាច់ភ័យថាញ៉ាំទៅត្រូវតមនេះតមនោះបងវីតាមីនសម្រាប់ពួកប្រភេទសម្រាប់បើញ៉ាំទៅតមតែឯងមិនបាច់ញ៉ាំទេគង់ស្រយបើគង់អត់តមតែចាឈុតនេះ60ដុល្លារញ៉ាំដោយសុខភាពស្រក់ដោយសុខភាពបងចា60ដុល្លារបងណា60ដុល្លារបងបងតោះបងបងនឹងចង់បានសាប៊ូកក់សក់សាប៊ូកក់សក់បងចាសម្រោះម៉ាក់ចង់ថ្មីជាមងងទៀតអឺហ្វាយមើលមានផាត់មិនសើផាត់អីហ្នឹងណាមុខស៊ីនអូរីជីណលហ្មងខ្ញុំក៏មុនក៏អត់បានល្អជាងដែរមុខកាគាត់ដំបងគាត់ជន់ដែរតាហើយគាត់លាងហ្វូមលាងស្ទាត់ណាជាយើងកើហើយណាមើលគាត់អត់សើផាត់មិនសើទេកាលណាអត់សើផាត់មិនសើវាសាច់មិនសើវាអត់ស៊ីមុខទេចាបងសុំ5ដុល្លារមកដាច់បាយហើយបងពុំដាច់ណាណៃមើលបងពុំដាច់បងពុំដាច់ដែរហ្វូមនេះមកទីប10ដុល្លារទិញមកទីថែមមកទីមកទី10ដុល្លារទិញមកទីថែមទីមិនទីចង់ហៅភ្លៀងមកណោះអឺមិនស្ទុំតោះអញ្ចឹងសម្រាប់បងបងចាវីតាមីនច្រឡំអឺសាប៊ូកក់សក់បងចាបងបងសាប៊ូកក់សក់មួយឈុត25បញ្ចុះតម្លៃសក់20ដុល្លារសាប៊ូកក់សក់អ្នកមានបញ្ហាសក់ខូចសក់ជ្រុះបែកចុងចាមួយឈុត25បញ្ចុះតម្លៃសក់20ដុល្លារ20ដុល្លារមានកក់មានអប់ចំណុះ300 ml ក្មេងចាស់ប្រុសស្រីកូនកូនតូចតូចក៏ឲ្យគាត់មកប្រពោះច្រើនស្រួលលាងកម្ចាត់មេរោគលើស្បែកក្បាលយើងបានល្អកាត់បន្ថយការជ្រុះសក់ធ្វើឲ្យសក់យើងចាស់ទន់រលើបរលោងរលាស់ល្អអត់បែកចុងចាកាត់បន្ថយសក់ជ្រុះហើយក្លិនក៏អោបស្បែកក្បាលត្រជាក់បងចាមកឈុត25បញ្ចុះតម្លៃសក់20ដុល្លារបងណាចាបញ្ចុះតម្លៃសក់20ហើយនេះមើលឡេប្រវាយបងមើលសាច់ឡេគេចាចង់បានស្បែកសក់ហើយមើលសាច់ឡេនេះមួយចាបងឲ្យមើលសាច់ឡេបងអូមើលសាច់ឡេសាច់សាច់ដូចជាអួសាច់ឡេគឺសាច់ដូចជាអួសាច់ទឹកដោះគោបើកចោលមួយថ្ងៃពីរថ្ងៃឡើងឈូកល្អខ្លាំងហ៎បងចាសាច់ឡេកាឡាគីឡូសាច់ឡេពេញហ្មងបងមើលកំប៉ុងឡើងស្ដើងចាបងណាអើយបងឯងដាច់បាយធាត់មែននឹងស្រក់គីឡូឯងអូនចាខ្ញុំដាច់បាយតែខ្ញុំបានចំណៃយោអូនចាខ្ញុំដាច់បាយតែខ្ញុំបានចំណៃព្រោះខ្ញុំនៅផ្ទះមួយម៉ាមីខ្ញុំមានស៊ីចុកហ៎ចាបើខ្ញុំខ្លួនឯងខ្ញុំដាច់លុយដែរនឹងនិយាយអត់កុហកទេអ្នកណាជឿជឿមិនជួយទៅខ្ញុំមិនខ្វល់ទេប៉ុន្តែនៅនេះវាមិនអត់បាយស្អីគាត់ណាដាច់លុយមែនទេហើយចំណៃចំណុកចំណៃស៊ីចោលចាក់ចោលរហូតតែពួកដាក់ម្បានផងចាខ្លាចតែយើងមិនហូបផងហើយធាត់អីប៉ុណ្ណឹងខ្ញុំស្រអស់6គីឡូអញឯងឃើញខ្ញុំអារយៈមុនធាត់ជាងនឹងទៀតហ៎មួយរយៈមុនស៊ីខ្លាំងជាងនឹងទៀតហ៏តាំងពីញ៉ាំសម្រោមកលេងសើលវិលរវល់កំ pl ៃម៉េបងកំ pl ៃស្អីនិយាយម៉េបមិនលេងកំ pl ៃតិចទេមិនមែនគេថាកំ pl ៃខ្ញុំដល់ចឹងមែនតែដល់ពេលយើងថាអត់លុយមានតែជឿយើងទេមុខយើងចាស់មុខយើងស្រស់ស្រាយមិនសាច់សខ្ចីញ៉ៃទៅប្រាប់គេអត់លុយគេជឿមែនទេមិនសាច់កំភើភើដូចកំភើផៅអត់លុយតមុខជួមស្បែកខ្មៅស្អាប់
ដើរកាន់បាយរឹងគេជឿគេបើអត់នៅកន្លែងផលិតផលជាអញ្ចឹងបើនៅនេះក៏អត់វាក៏មានរបស់ប្រើដែរនោះចាអត់លុយក៏នៅមានលែលៀតកលាកលោម៉ាក់ក្មេកខ្ញុំឲ្យបេះដូងក្នុង TikTok រហូតណោះឃើញអត់អូយម៉ាក់ក្មេកគាត់ឲ្យបេះដូងចាអានេះដួងចិត្តគាត់ឲ្យ TikTok អត់ឲ្យបេះដូងក្នុង TikTok រហូតទៅខ្ញុំផុសមួយអូនមួយអីបានបេះដូងច្រើនច្រើនចាអញ្ចឹងមកឯងព្យាយាមផុសមួយរហូតទៅខ្ញុំនិយាយលេងទេអូនចាអរគុណបងតោះអញ្ចឹងខ្ញុំបញ្ជាក់ម្ដងទៀតណាបងចាអើយសម្រាប់អ្នកដែលគាត់ចង់បានជាមួយនឹងលេខរបស់បាយកាឡាគីឡូ30ថែមស្ប៉ាដល់កូនស្ងួតមួយបាត់កាឡៃស្ប៉ានេះលក់មួយឈុត12ដុល្លារតែមួយឈុតថែមមួយឈុតតែនៅក្នុងកាឡៃខ្ញុំថែមជូនបងហ្មងចាតែកាឡាគីឡូខ្ញុំថែមជូនបងចាស្ប៉ាចាហើយលេខនឹងលៀបទៅបើថាមិនសមបាច់ទេបងណាកាន់បានដោលុយក្រមចាស្ប៉ាអត់មានជាតិកាត់ជាតិបោះអត់ដោពណ៌រមមានក្លិនឈួលទេបងចាអីថ្ងៃនឹងដូចវេទនាដល់ហើយណាចាអត់ទេដូចវេទនាធ្លាក់វយូធ្លាក់អីលឿនខ្ញុំបិទឡាយលហើយអេវ៉ាងលហើយ40នាទីហ្នឹងហ៎ស្អប់តាអត់និយាយមួយយើងណាអូនឯងមើលរឹកណាអត់ពេករឹកពីណានៅថៃទិញបានអត់ចាយអូយទិញបានបងសម្លាញ់ដាក់លេខពុកមកឆាតចូលផេគេ screen shot ឲ្យអ្នកថៃដឹកឲ្យបងឥឡូវលេខប្រងន់លក់រាយអត់អូយលក់តាលក់លក់ដែរដោយសារអញ្ចេះបងសេដ្ឋកិច្ចឥឡូវរៀងពិបាកចាសេដ្ឋកិច្ចឥឡូវរៀងពិបាកយើងមិនតម្រូវឲ្យបងប្រើតោះឈុតទេបងតែតែមកខ្លងលៀបទៅបើសិនជាបងថាដាច់មិនបានណាណាចាដាច់លែមិនបាននេះថាយើងធ្លាប់លៀបត្រូវលៀបត្រូវដល់ទៅយើងអត់លុយលៀបហ្នឹងអត់មានលុយទិញជាឈុតចាអត់មានលុយទិញជាឈុតនេះប្រើតែមកខ្លងទៅ15ដុល្លារហ្នឹងបងលែលក់មកលែខ្លួនឬមួយលែមុខបងលែខ្លួនមកឈុត30នេះលែខ្លួន30ចាលែខ្លួន30លែមុខ35បានប៉ុណ្ណេះបងលែយប់លែថ្ងៃសរុបបាញ់និយាយពីសរុបវិញណាហើយសាច់សរោមបងនេះសាច់សរោមសាច់សរោមបងអើយបងនេះចាខ្មាស់គេចុយយ៉ាសាច់សរោមខ្មាស់គេហ្មងចាំផ្លែបងប្អូនធ្វើឲ្យមើលនេះមិននឹកស្មាននេះខុសបច្ចេកទេសខុសបច្ចេកទេសបងអើយអស់ហ្មងអូអស់លុយអស់លុយមួយប៉ាក់លុយចេញសុទ្ធតែផ្លឹកសាច់លេសាច់សាច់សរោមបងសាច់សាច់សាច់សរោមចានេះបងប្អូននេះលេយុបខ្ញុំមកលាបក្លៀកក្លៀកខ្ញុំធំក្លិនណាចាក្លិនសាធំក្លិនខ្លួនហ្នឹងគឺខ្ញុំលាបអាហ្នឹងចាក្លៀកខ្ញុំសល្មាត់មកបងប្អូនអត់មានដុំកទួលសាច់សរោមនេះបងនេះចាសាច់សរោមគឺសាច់ចេះបងចាសាច់ចេះចាសាច់វាអញ្ចឹងណាចាបងយកមកលាបមកបងសម្លាញ់ចាលៀបដើម្បីជំនួយចាដល់មុខរបស់យើងណាបងចានេះល្អខ្លាំងណាបងអើយចាល្អខ្លាំងមែនទែនសម្រាប់បងបងដែលគាត់ចង់បានចាស្បែកមុខចាស្អាតចាបងប្រើជាមួយនឹងចាលេហ្នឹងបងណាចាលេខ្លួនមួយឈុតប្រមាណចាយនៅថៃលុយបាត់ប្រមាណមានអីខ្លះបងអើយឆាត់ជុះផេកចាអើយពិបាកចុយម៉ែស្អីខ្លះហ្នឹងចាចាំចូលសិនណាឈប់សិនចាស្អីគេខ្ញុំខកបច្ចេកទេសបងប្អូនខ្មាស់គេជាងលេខក្រោបគេនិយាយមែនថាចង់អួតគេសាច់សរោមចេញមកចឹងចឹងអីបានចានេះព្រោះថ្ងៃឡាយសបកបងចាពួតហ៊ាននេះចានេះមើលសាច់លេសាច់សរោមសាច់សរោមដាក់ទៅលើមុខបងលាបមកចូលអស់អស់ហើយបតឹងស្បែកមុខបានល្អចាទាញបតឹងស្បែកមុខបងបុករហុងចាបតឹងស្បែកមុខចុចផេកអត់ត្រូវទេចែអើយអត់ដែរចុចតាមឡាយនេះ
ឯងចុចភ័យអត់ចាញ់បងចុចភ័យអត់ចាញ់អឺបងតលាក់លេខមកចាបងតលាក់លេខមកចាំភ័យគាត់ឆាប់ទៅបងហ្មងចាណាបងណាបងតលាក់លេខមកសរោមមកសាច់សរោមគឺទី1ក្រអូបទី2បតឹងស្បែកចាបតឹងស្បែកមុខបងណាកុំឲ្យស្បែកមុខយើងរោលកុំឲ្យស្បែកមុខយើងខ្មៅស្អាប់កុំឲ្យស្បែកមុខយើងគេថាស្ងួតចានេះបងណាមកទី13ទី15មកយកចឹងឲ្យចំណាញ់ចាបងយកចឹងឲ្យចំណាញ់បងចានេះហើយនេះហើយនេះហើយគឺលេខពងមាន់ហ្នឹងហើយនេះហើយនេះហើយគឺលេខពងមាន់ចានេះហើយនេះហើយខុសបច្ចេកទេសមិញហ្នឹងចាគេប្រើឡើងខ្ទេចបងឈុតនេះបងណាចា35បងប្រើឈុត45កាន់តែពិសេសបងអនហ្វូមស្ដាយហ្នឹងនេះឈុតនេះបងសម្លាញ់45ដុល្លារចាប្រើទៅបងប្រើ3ថ្ងៃអត់ផ្លែអត់ភ្លឺអត់សអត់ខ្លាអត់ពេញចិត្តប្រើឲ្យមានអារម្មណ៍ថាគេអឺខ្ជិលប្រើទៅអត់សប្រើទៅអត់ផ្លែមានអារម្មណ៍ថាខ្ជិលបានឈប់ប្រើកាន់តែបានដូរលុយគ្រប់មុខកាន់តែបានដូរលុយចូលបងចាតែណាបានវីតាមីនជួមបងម៉ាក់ដងខលឡាជែនខ្ញុំសូមបញ្ជាក់តិចបងណាមិនថាតាមតបតាមសារតាមតំណែងឯងមានកន្លែងណាទិញកន្លែងហ្នឹងបងដោយសារក្រុមហ៊ុនយើងដាច់ stock ម៉ាក់ដងខលឡាជែនមកប្រអប់18យក235ម៉ាក់ដងខលឡាជែនគឺជាម៉ាក់បិទមុខចាជំនួយដល់ស្បែកមុខធ្វើឲ្យស្បែកមុខយើងតឹងភ្លឺចាសបងណាមកប្រអប់18យក235បងមកប្រអប់18យក235នៅក្នុងកាឡាយបងសម្លាញ់ណាមកប្រអប់18 235ព្រីព្រីដកឲ្យបងចា UV ខ្លួន UV មុខកាឡាយដូចគ្នាបងចាមកទី13ទី15អានេះលាបព្រាមសព្រាមប្រក្លឹងកោបទៅលើស្បែកប្រសណាំទៅលើស្បែកអត់សព្រីសព្រោះអត់គេថាទឹកអត់ហៀអត់ត្រូវទឹកមកវាធន់មួយទឹកណាចាហើយនេះបងសួរខ្ញុំថាខ្ញុំលាបអីស្បែកមុខខ្ញុំមិញលាបអីនេះបងខ្ញុំលាប UV ចា UV ហ្នឹងចាំមើលខ្ញុំធ្វើអីមើលខ្ញុំអត់កុហកបងណាខ្ញុំធ្វើឲ្យមើលចាខ្ញុំអត់កុហកបងទេចាបងគាត់ដឹងឃើញខ្ញុំតបអានេះត្រូវអត់អាហ្នឹងបងចាអាហ្នឹងគឺប្រអប់ម្សៅស្រីស្អីចាប្រអប់គូសិនណាប្រអប់គូសិនស្រីស្អីចាបងសម្លាញ់ប៉ុន្តែជាក់ស្ដែងគឺខ្ញុំតែងតែចាក់ចាបងប្អូននៅក្នុង TikTok ក៏ខ្ញុំធ្វើឲ្យមើលដែរខ្ញុំមានតែអាហ្នឹងឯងចាគឺខ្ញុំចាក់អានេះចូលចាបងនេះគឺខ្ញុំចាក់ UV ចូលបងសម្លាញ់ឃើញអត់ចាខ្ញុំចាក់ UV ចូលដែលសារអីពួកអីតាមពិតខ្ញុំប្រើ UV ទេមែនស៊ីស៊ីទេស៊ីស៊ីថ្លៃណាស់មានលុយណាប្រើប៉ុនសបកកំប៉ុងនេះសបកបានមកពីគេសបកក្លងនឹងបានមកពីគេសុំគេសុំគេឲ្យយើងទិញអាប៉ុងខាងក្នុងនេះដាក់នេះចានេះបងសម្លាញ់កំប៉ុងវាខាងក្នុងនឹងគេប្រើអស់ហ៎ចាយើងដាក់ចឹងមកនេះចាចាំមើលណាចាំមើលនេះចាតបមកបងតបមកចាដាក់លើនឹងមកតបមកមុខឡើងឡូមុខឡើងភ្លឺចាបងស្នាមមុំបាត់អស់ហើយមិនយកដៃទៅញីទេចានេះចាតបមកនេះបងសម្លាញ់បងណានេះឃើញទេតបមកឡើងភ្លឺឡើងនេះចាបាច់ចាំទៅបើនៅក្នុង live បងឯងគិតថាខ្លាច់ក្នុង live អត់ទៅព្រីសព្រុសឲ្យម៉ាក់គាត់មើលទៅគាត់ចាស់គាត់ចេះនិយាយឯងមិនគួរនាំនិយាយកុហកបាបចាមើលមុខខ្ញុំឡើងកឡូចាឃើញទេចានេះខ្ញុំតបមួយអាហ្នឹងនេះឃើញទេអីមើលនេះឃើញអត់ឃើញភ្លឺហ៎ឃើញអត់ខ្ញុំទម្លាក់លេខទៅហើយចាហើយសួរថាខ្ញុំលាបអាណាខ្ញុំលាបអាណឹងលាប UV ហ្នឹងវាជួយការពារកម្ដៅថ្ងៃមាន SPF 50+3ធ្វើឲ្យស្បែកមុខយើងភ្លឺផ្ដល់សំណើមកុំឲ្យស្ងួតមុខចាហើយកាលណាមុខយើងស្ងួតណាតែកាលណាស្ងួតណាបងលាបម្សៅអីអត់ចេះអត់ចេះប្រើម្សៅ UV ពីក្នុងអត់ចេះអីតំណពីក្នុងណាឡើងអាចអាចរយបងឡើងអាចរយអាចហ្មងអញ្ចឹងខ្ញុំឲ្យបងប្រើជាមួយនឹងចានេះបើអាចមានអា
នេះប៉ប៉ងចេះចាប្រាមកថ្ងៃនេះខូបកណាត់អូនមង្គលហើយចាញ៉ងចាអូនអរគុណខូបកណាត់កូនប៉ុន្តែល្ងាចចាំទិញនំប៉ាវមួយទុកក្រុមឲ្យគ្នាណាត់ដែរណាតបសដល់មាត់ឯកំចោហើយនេះមានលៀបស្អីតាមពីទឹកមកលៀបប៉ុណ្ណាឃើញស្អាតអត់ហើយយើងចង់ដើរហៅទៅណាយើងដាក់មកអាយេតិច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 មកលៀបក្រែមតិចតិចមកសើទំនប់គេស្រីយើងកាន់តែផាត់វាកាន់តែសអីព្រោះវានេះចូលសាច់មុខយើងអានេះវាយមុខយើងកាន់តែចូលចាវាយមុខកាន់តែចូលហើយនេះបងប្អូនចានេះចាំមើលហ៎ចាំមើលហ៎ក្រែមហ៎កំឆ្ងល់ហ៎ក្រែមក្រែមចាក្រែមហ៎ក្រែមលៀបមុខហ៎ចាខូបជូរឯងមិនមែនអត់ទេខូបអូនមង្គលចានេះក្រែមហ៎ក្លោថ្ពណ៌ស្អាតហើយឆ្ងល់ថាខ្ញុំលាបស្អីរាល់ថ្ងៃខ្ញុំលាបស្អីខ្ញុំខ្ញុំលាបយូវីហ្នឹងហើយនឹងក្រែមទៅណាមានតែប៉ុណ្្នឹងស្អាតហើយឃើញហ៎ឃើញឈូកហ៎ឃើញឈូកស្អាតហ៎ចាសួរតែបតិបតាអបតិបតាអីបងចាអត់បតិបតាទេបងសំឡាញ់ចាឈូកឈូកស្អាតចឹងហ្មងវាយមិនសាច់មិនស្អីស្មើមកក្លោខ្ញុំអត់កញ្ចក់មើលខ្ញុំវាយមើលកញ្ចក់ចាឃើញហើយនេះមកចូលមុខសាច់ខ្សែឡើងស្មាស្អាតចាហើយចូលតែខ្ញុំលាបអីបងរងថ្ងៃមកចូលចូលសាច់មុខតែមួយហ្មងឃើញអត់ឃើញហើយឃើញស្មូតស្អាតអីហ្នឹងខ្ញុំលាបប៉ុណ្ណឹងរងថ្ងៃលាបប៉ុណ្ណឹងខ្ញុំតែលាបប៉ុណ្ណាអញ្ចឹងមាន UV នេះមួយបងណាបងជួនកាលអាសាច់ម្សៅហុយហ្នឹងលាបលើមុខជួនកាលស៊ីមុខមាន UV នេះមួយចំណាញ់ហ្មងមកទីប13ពីទី15បងមកគិតតែ3ពីទី15យកខ្លួនមួយមុខមួយក៏ល្អដែរចំណេញចាល្អប្រើណាស់បងសំឡាញ់ជឿខ្ញុំឃើញអត់តបមួយក្រែមមក smooth ទេដាក់ក្រែមតិចតិចមកខ្ញុំឆ្ងល់ឲ្យខ្ញុំលាបអីរងាយយកលាបចឹងហើយយកឡើងលាងហ្វូមឲ្យស្អាតនេះល្ងាចឡើងណាល្ងាចឡើងលាងហ្វូមឲ្យស្អាតមកហ្វូមហ្នឹងលាងមុខឲ្យស្អាតលាង2 3ដងមកកុំលាងតែម្ដងលាង2 3ដងមកបន្ទាប់មកលាបសារ៉ោមលាបសារ៉ោមលាបលេយុបគេងតប្រលឹមឡើងស្អាតមែនបងចាហើយប្រលឹមឡើងនេះប្រលឹមឡើងលាងហ្វូមទៀតមកលាងហ្វូមនេះលាបសារ៉ោមលាបរ៉ោមលាបលេថ្ងៃលាបលេថ្ងៃដាក់ UV មកលេថ្ងៃនេះបងសាច់បាក់គោមិញយកបានលាបលេថ្ងៃដូចសោះអីដូចសោះខ្ញុំលាប UV ហើយហើយខ្ញុំលាបចាប្រើឈុតល្អធ្វើមកភ្លឺដាក់អានេះមកភ្លឺហ្មងកលោហ្មងអ្នកដែលមានអាចរុយច្រើនណាចាខ្ញុំចោលលេថ្ងៃចាតាមមុនខ្ញុំប្រើតែលេយប់ហើយសរោមមកប៉ុន្តែតាមពុតគុណភាពលេថ្ងៃល្អល្អធ្វើឲ្យសាច់មុខយើងរលោងឲ្យភ្លឺឲ្យអាចរយយើងហ្នឹងចាបាត់ហ្មងដងតិចអស់ហ្មងបងណាគ្រប់មុខបងនេះមិនមែនជាតដាក់លេយប់លេថ្ងៃឲ្យតែមានទេណាបងវាមានអាណាបំផនអីអាណាជួយអីអាណាជួយអីចាវាមានជួយស្បែកមុខយើងចាប់ពីមួយផ្នែកទៅមួយផ្នែកណាបងណាវាមិនមែនជាតដាក់ទេចាអញ្ចឹងសម្រាប់បងប្អូនដែលចង់បានឈុត35ឈុត45បងប្រើជាសេតចេះទៅល្អជាងចា45ដុល្លារបងបានជាសេតបែបនេះបងចាហ្វ្រីសេវាដឹកជូនបងឃើញអត់ឃើញតបមកមួយមុខឈូកស្អាតអត់នេះឃើញអត់ចានឹងតែ UV ណាអត់ចាំបាច់ធ្វើអីទេហើយតែខ្ញុំប្រាប់បងប្អូនខ្លះជឿខ្ញុំឃើញគេលក់50,000បងអានោះខ្ញុំមិនដឹងចាខ្ញុំដឹងតែមួយខ្លង15ដុល្លារបើគេលក់50,000បានអានោះខ្ញុំមិនដឹងរបស់អីទេខ្លាំងខ្លាយយកមកខូចមុខក៏មិនទោះក្រុមហ៊ុនអត់ដឹងទេចាអ
ាត់ដឹងទេបងណាចាញ់ខ្ញុំបញ្ជាក់បើគេលក់បានឲ្យអូនថោកក៏លោគាត់លក់ប្រញាប់យកលុយច្រំតលេឬមួយយកលុយសងគេអីអូនប្រញាប់ទិញទៅក៏លោបានថោកឲ្យក៏បានរបស់ពិតតោះហើយវីតាមីនបាត់ជាប់នេះហ៎បងចាបើសិនជាបងជាប់កប់ជាប់ឈាមជាប់កណាត់កូនបងប្រើមកវីតាមីនបាត់ជាប់មកកំប៉ុង15 2 25 4 40ដុល្លារចា4 40ដុល្លារជំនួយអញ្ចេះដោយសារខ្ញុំដោយសារអាយុច្រើនចិត្តអស់ដៅចាលើអានេះអញ្ចឹងខ្ញុំលើកមុនរះដល់3ខែពេលខ្ញុំលើកអាហ្នឹងមកវិញបងប្អូនចាទៅជំរុញឈាមអដៅយើងមកបានកាន់តែល្អឡើងវិញចាយើងភ្លឺចាហើយបានហេតុអីបានមុខយើងចេះជួមហើយបានមុខយើងដោយសារដៅយើងកាលណាឈាមអដៅយើងដើរអត់បានល្អស្បែកយើងស្ងួតមុខយើងស្ងួតមុខយើងជួមដៅយើងមកបានល្អនេះខ្ញុំលើកអាហ្នឹងជំនួយបងឯងឃើញហ៎ភាកច្រើនស្ត្រីដែលគាត់ពោពោះហេតុអីបានភាកច្រើនឲ្យតែអ្នកម៉ាក់អ្នកម៉ាក់ដែលតងន់ភាកច្រើនតងន់ជួមមូលហេតុដែលគាត់អត់អស់រដៅអត់អត់អត់មានរដូវដូចថាគាត់តងន់គាត់អត់មានរដូវដល់ពេលគាត់អត់មានរដូវគេទៅជាជួមអញ្ចឹងចាអើយអ្នកដែលគាត់តងន់ហើយលៀបលែកំមាត់គឺវាជួយប្រឆាំងនឹងការជួមខ្លាំងមែនតើហ្មងដូចថាអីវាជួយស្បែកមុខចាតម្រាំតែគាត់ឆ្លងតលេហើយរដូវដើមមកវិញចាស្បែកគាត់ស្អាតស្រាប់មិនបាច់ចាំតថាអ្នកខ្លះខ្ជិលណាអត់ប្រើឯងចាំដល់ពេលឆ្លងតលេហើយតែចាំសម្អាតចាំថែរទំថែទំចាំថែកែកឲ្យស្បែកមុខណាចាអត់ទេចាអត់បានទេអញ្ចឹងបងចង់បានបងឆាតចូលពេកណាបងចង់បានបងឆាតចូលពេកអូយមកអូយមើលធ្វើមុខនេះរបៀបធ្វើដូចចង់ខឹងចង់អីមិញអូអានេះភ្លេចឲ្យណាគេយកដាក់ក្នុងបន្ទប់មមីឲ្យស្រួយអត់ទុកឲ្យមមីឲ្យវាតិចទៅរៀងស្រួយតែខ្ញុំដាក់មុខទូកោចាតោះអញ្ចឹងខ្ញុំបញ្ជាក់ណាសម្រាប់បងបងតែគាត់ចង់បានឈុតសម្រោហ្នឹងឯងអានោះឈុតវាដែរហ្នឹងឈុតវាអាយទៅគាត់ទៅអត់ទៅអីមែនគាត់ទៅអីណាមើលគេលោកគាត់ចង់ថតលេងធ្វើប្លុកអីដូចការហុកឆៅអីថតអាហ្នឹងណាតាអញ្ចឹងបញ្ជាក់ម្ដងទៀតសម្រាប់បងបងឈុតនេះហាចាឈុតសម្រោចាស្រក់កលោដោយសុខភាពស្រក់ដោយមិនមានការធ្វើទុកស្រក់ដោយស្រួលខ្លួនធ្វើការហើយបងឈប់និយាយលេងជាមួយបងហើយបាយបាយចុះពីណាគេនិយាយលេងមួយថ្ងៃខ្ញុំមួយថ្ងៃខ្ញុំខ្ញុំមួយថ្ងៃខ្ញុំមាននិយាយលេងមួយថ្ងៃណាខ្ញុំនិយាយលក់តានិយាយគេឈប់ពីណានិយាយលេងមួយថ្ងៃបងលក់តាបងនិយាយលេងមួយថ្ងៃពីកាបងខ្ញុំក៏កំ plaign លេងឯអូនអរគុណច្រើនដែលបានចូលមើលចាតាអញ្ចឹងទៅធ្វើការបាយបាយបងលាដែរឥឡូវឯអូនមិនទៅនៅអីទេចាំមកមកនេះហើយនោះតាអញ្ចឹងខ្ញុំបញ្ជាក់ណាឈុតសម្រោបងប្អូនចាបងបានជាមួយនឹងវីតាមីន1កំប៉ុងបងបានកាហ្វេ1បងបានកាកៅ1ចាកាហ្វេ1កាកៅ1វីតាមីន1ឈុតនេះ60ដុល្លារស្រក់កាឡូស្រក់ដោយសុខភាពស្រក់ដោយមិនមានការធ្វើទុកស្រក់ដោយមិនរាករូសញ័រដៃញ័រជើងបុកត្រង់ឈុតនេះល្អនេះគេចាប់ញ៉ាំតាបងហងនេះតិកាតាឈុតនេះបងណាគាត់ថាបុកសាមុនសុតយកបានបុកលាច្រើន60ដុល្លារអត់ជ្រុះចកេះខោទេកាន់បានដលលុយតើបងបងចង់បានអីឆាតចុះផេកបងខ្ញុំឈប់និយាយហោហើយតើចង់បានអីឆាតចុះផេកបងណាចាកាប់មុខមិញឡងស្អាតនេះខ្ញុំញ៉ត់អូយឡងស្មូតអូយអូយស្រឡាញ់អត់ហើយឡងបាយបាយទេ